មខ្មែរយើងដូចជាមិនទាន់មានទេតែបើនៅបរទេសវិញនោះគេនិយមខ្លាំងណាស់មានរថយន្ត2ដែលរថយន្តទី1មានល្បឿន60គីឡូម៉ែត្រក្នុង1ម៉ោងចំណែករថយន្តទី2មានល្បឿន40គីឡូម៉ែត្រក្នុង1ម៉ោងរថយន្តទាំងពីរបានចាប់ផ្ដើមប្រណាំងដំណើរគ្នាសំណួរថាតើអាចទៅរួចទេដែលថាវាអាចប្រសពគ្នាត្រង់កន្លែងណាមួយនោះកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា